ួស្តីសួស្តីមកហៅបងហើយបងហើយបងហើយអីលឿនហៅបងហើយបងហើយបងហើយណ៎និយាយដាក់ទូរស័ព្ទហ៎និយាយដាក់កាមេរ៉ាបងបងហើយគ្រូហៅមាន់ហៅមាន់គ្រូបងបងហើយប៉ាប៉ាហើយប៉ាប៉ាញ៉ាំអីនៅប៉ាប៉ាហើយបងប៉ាប៉ាហើយបងហើយបងហើយមកនេះមកទៀតផាមកនេះឡើងមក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 មួយនេះតន់ចេះនិយាយទៅអត់គ្នាទីនេះមកកោះគ្នាកោះគ្នាហេឡូនិយាយដាក់គ្នាមកហេឡូហេឡូបងហើយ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 ហ่าកោះគ្នាសួស្តីសួស្តីសួស្តីវងហើយនេះតន់ចេះនិយាយទេមួយនេះចេះនិយាយហើយវងហើយអឺមិនចង់ខំអ่ะតែមិនចង់ខំអ่ะវងហើយគេគេលើមកបងហើយបងហើយបងហើយហើយមន់ហើយមន់គ្រូគ្រូហូហើយមន់លើហើយមន់ហើយមន់គ្រូគ្រូគ្រូបងហើយគ្រូមកហើយមន់គ្រូមើលទៅអីមើលលើក្បាលនេះមើលទៅអីលើក្បាលនោះខាងនេះអញទៅអីនេះអញអីនេះមកឡើងមកឡើងមកវងហើយវងហើយនិយាយខ្នងឲ្យគេលើខ្នងនេះហៅមន់គ្រូ